ថ្ងៃនេះដាច់ចិត្តងើបពីព្រលឹមបាទទៅផ្សារទាំងព្រឹកទៅទិញមន់ស្រែយកមកធ្វើម្ហូបដោយខ្លួនឯងណាខ្ញុំងើបរត់ដល់ម៉ោង9ម៉ោង10បាទតែថ្ងៃនេះងើបម៉ោង6ម៉ោង7បាទដើម្បីរត់ទៅទិញនៅម្ហូបនៅផ្សារទិញមន់ស្រែមួយដោយសារតែប្រហែលថ្ងៃនេះគឺស្ងាត់មែនទែនមកភ្ញៀវនៅហាងរបស់ខ្ញុំណាបាទស្ងាត់ទាំងផ្ទះជួស្ងាត់ទាំងហាងកាហ្វេមិនដឹងតែរស់ស៊ីលក់ដូរអីដាច់ទេបងប្អូនបាទបើសិនជានៅផ្សារគេអត់ដាច់ដែរដល់នៅផ្សារអត់សូវមានមនុស្សហើយបាទមនុស្សសុកស្រែដូចខ្ញុំទៀតរឹតតែស្ងាត់ថែមទៀតបាទហើយមួយថ្ងៃគឺចាយ3-4-5,000ទៅលើម្ហូបរាល់ថ្ងៃណាប៉ុន្តែយើងបានបាទបានបុណ្យសំណាងរបស់យើងធ្វើដល់ដែរបងប្អូនបាទនៅផ្ទះសនុកគ្រាន់តែធ្វើម្ហូបថតវីដេអូបានប្រាក់ខែចាយមរស់ដែរណាបាទឲ្យសល់អត់សល់ទេបងប្អូនបាទថ្ងៃនេះមកធ្វើឆាមន់ណាំងើបាទហើយខ្ញុំក៏ចាប់ដើមរៀបដាក់ផ្ទះដាក់ខ្លាញ់ដើម្បីបំពងសាច់មន់ណាំងើរបស់យើងបងប្អូនមកមន់ស្រែណាខ្ញុំទៅទិញនៅផ្សារបាទគាត់ថាមន់មួយនឹង 28,000 ណាបាទគ្រឿងក្រៅម្ហូបចុះឡើងទៀតគឺ 5-6,000 មួយថ្ងៃបាទហើយមន់ស្រែនេះខ្ញុំហូបតែពេលទេបងប្អូនដោយសារតែយើងទៅទិញពីផ្សារអញ្ចឹងខ្ញុំមកឆាទាំងថ្ងៃណាបាទដាក់ទឹកតឡាជាមួយធីមយើងមកយូរពីយូរបន្តិចបងប្អូនរៀងសេតដែរណាបាទហើយយើងពងមន់ហ្នឹងឲ្យរៀងឆ្អិនមកបន្តទៅយើងពងឲ្យរៀងឆ្អិនហើយរួចរាល់ហើយខ្ញុំក៏ចាប់ដើមមកលើកដុសទុកសិនបាទបន្តទៅយើងដុសទុកហើយយើងចាប់ដើមពងខ្ទឹមសរបស់យើងឲ្យរៀងឈ្ងុយហើយដាក់គ្រឿងគ្រប់មុខមកមានលក្រូចបាទម្ដែងគល់លក្រៃណាមកយើងដាក់មកគ្រឿងមកសាប់ហើយលីងឲ្យរៀងឈ្ងុយហើយចាក់មន់យើងចូលវិញបងប្អូនបាទអានេះលក្ខណៈដូចយើងឆាមន់ប្រៃដែរតែយើងដាក់ណាំងើតែដាក់រសជាតិណាំងើគឺឆ្ងាញ់បាទរសជាតិប្លែកណាខ្ញុំដាក់រដីបាទដាក់អំបិលសបីជេងស្ករសរបស់យើងហ្នឹងដាក់មកចូលជាតិភ្លក់មកឆ្ងាញ់ហើយថែមប្រេងខ្យងមកហើយបន្ទាប់មកយើងដាក់ក្រូចណាំងើរបស់យើង4ផ្លែបាទហើយក្រូចណាំងើនេះយើងដាក់ទៅមកហើយកុំភ្លេចច្របល់ចូលគ្នាផងបាទគឺរសជាតិគឺឆ្ងាញ់អែមមែនទែនបាទជារំធម្មជាតិសុទ្ធសាធតែម្ដងបងប្អូនអើយបាទខ្ញុំដាក់រឿងគ្រប់គ្រឿងដាក់ជីក្រហមថែមក្រោយហើយជាមួយនឹងបាទជាមួយនឹងលក្ខិមមកទេសរបស់យើងបាទដាក់តាមក្រោយមកបាទនិយាយរួមទៅដាក់សារនេះមកគ្រប់គ្រឿងឆ្ងាញ់បងប្អូនបាទឥឡូវមកភ្លក់ជាមួយខ្ញុំទាំងអស់គ្នាតោះបាទនេះមកហូបស្រុកស្រែយើងហើយខ្ញុំហ៊ានធានាថាឆ្ងាញ់លេខ1បងប្អូនបាទឆាមន់ណាំងើមកភ្លក់គួរថាណាំងើក្តៅក្តៅហុយហុយទំនោរមិនមែនអូជាតិទៅហើយមើលសាច់ណាម្ដងទេទំនោរឆ្ងាញ់តិចមកចំណិតទៅណាអឺណៅមកស្រែគឺទៅហើមបងប្អូនដល់ឆាណាំងើគេមិនដឹងថាឆ្ងាញ់ឆ្ងាញ់ទាំងណាំងើឆ្ងាញ់ទាំងមន់អីចាស់ភ្លែអស់បើយោក្តៅក្តៅហុយហុយជាតិទៅហើមណាបងប្អូនអើយដាក់ទឹកត្រឡាចទៅជិតទៅហើមន់ស្អាតដាក់អំភៅមកណាអេនេះពីបាយផងលេងពីត្រឡាចថ្ងៃអញលោអើយអញមិនទេបងប្អូនអញនិយាយលេងណាដល់ខោនេះទៅហើកាលណាមកបាទដាក់មន់ថ្ងៃពេលមកខ្ញុំទុកចិត្តជាងគេគឺណាំងៅអាមន់ហ្នឹងមកថាណាំងៅឆ្ងាញ់លេខ1ហ្មងណាមន់ស្រែថាណាំងៅឆ្ងាញ់ណាណាសំខាន់គ្រឿងយើងដាក់ដល់ហ្នឹង
ខ្ញុំខ្លាំងណាស់មកខ្ញុំចូលមកទីទៅហាប់ហ្នឹងណាឯងធ្វើមើលទឹកត្រឡាចហ្នឹងអូយថាទីគ្នាបងប្អូនឆាជិះទៅហៅតែធ្វើហូបបាយដល់ឥឡូវស្រែកពេកដាក់ទឹកត្រឡាចមកកំប៉ុងដែរតែមិនទៅមិនខ្ញុំលីសៅនេះស្វិតល្អអត់អើផុយល្អប៉ិតទៀតវិញ